សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានឱកាសដើម្បី review តទៅនឹង Excavator មួយដែលជាប្រម៉ូទឬក៏ជាផលិតផលថ្មីដែលយើងអាចមកធ្វើជាវីដេអូកាយដីនិងមានអត្ថប្រយោជន៍ជាច្រើននៅក្នុងតម្រូវការរបស់លោកអ្នកនេះគឺជា Excavator ដែលមានលក្ខណៈស្អាតពិសេសមួយដែលខ្ញុំបានទើបតែទិញនៅក្នុងផ្សារទំនើប City Mall អញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរយើងប្រាប់ទាំងអស់គ្នាគឺជាស្រោមគេមានប្រអប់គេត្រឹមត្រូវមានរូបភាពស្អាតគួរជាទីកយគុណតែនេះគឺជាកញ្ចោលឬក៏ស្រាកដែលយើងអាចចំណាយពេលមានដោយដល់បន្តទេគឺយើងប្រើទៅដូចនេះទៅគឺបញ្ចូលនៅក្នុង Excavator យើងបានហើយឥឡូវយើងបាយរបស់គ្នាដើម្បីមើលរូបរាងដ៏ស្រស់ស្អាតរបស់ Excavator ពិតជាស្រស់ស្អាតមែនទែននេះគឺជាតេឡេវិជា Excavator តេឡេវិជានេះគឺជារូបរបស់ Excavator ទៅតែទិញថ្មីព្រឹកមិញនេះទេឥឡូវយកមក review ឲ្យអ្នកនរគ្នាបានមើលពី Excavator រូបដ៏ស្អាតពិតជាស្អាតមែនទែន Excavator នេះមានរចនាបថម៉ូដដូចជារបស់ពិតអញ្ចឹងប៉ែលក៏ស្អាតដែរប៉ែលប៉ុន្តែជារបស់ជ័រប៉ុន្តែអាចយើងអាចបញ្ជាបានទាំងអស់នេះគឺជា Tailor ដែលយើងអាចបញ្ជាដូចជារបស់ពិតអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរសូមទស្សនាទាក់ទងពីការ review Excavator ទាំងអស់គ្នានេះគឺជាកន្លែងបើកកន្លែងដាក់ថ្មនេះកន្លែងបើកកងតក់វ៉ាវគឺជាលយមែនទែននេះគឺជាតេឡេវិជាឥឡូវតាមមើលទស្សនាវីដេអូដែលខ្ញុំបញ្ជាទាំងអស់គ្នាតាមការទៅក្រោយតិចបានមើលឃើញចេះបានមើលឃើញទាំងអស់ Excavator ថ្មីយើងបកទៅមុខទៅខាងខូចចឹងយើងគ្រាន់តែធ្វើចលនាវិលជុំវិញ Wow very nice អូនេះចុកអូខេប៉ែលពិតស្អាតណាស់ប៉ែលចុកអូអានឹងបើបានមកដឹកក្រែទេយើងមិនបានបើជុំបានទេvery nice នេះគឺជាផលិតផលថ្មីមួយដែលយើងអាចបញ្ជាមានតេឡេបញ្ជាហើយដូចជារបស់ពិតចឹងឬសលេងកំពុងតែធ្វើចលនាជាដើមអូខេឥឡូវយើងមើលមកជុំទាំងអស់គ្នា